សួស្តីទេជូនអ្នកនរគ្នាបាទវីដេអូឃ្លីបថ្មីទៀតហើយជាមួយនឹងប្រភេទ iPhone X សម្រាប់បងបងដែលជា fan សូមទស្សនាវីដេអូជាមួយខ្ញុំដល់ចប់បាទក៏សូមធ្វើការ follow page ម្នាក់មួយសម្រាប់អតិជនថ្មីគួរបញ្ជាក់ដែរ iPhone X នៅតែមានការគាំទ្រខ្លាំងពីសំណាក់អតិជនទាំងទីជិតទាំងទីឆ្ងាយហើយអីវ៉ាន់នៅលើទូនេះគឺជាប្រភេទអីវ៉ាន់សនុំស៊ីនទាំងអស់បាទទាំងទូទាំងអេក្រង់ទាំងមាន scan តម្លៃដែលខ្ញុំផ្ដល់ជូនគឺត្រឹមតែ$195តែប៉ុណ្ណោះសម្រាប់បងប្អូនដែលត្រូវការខ្ញុំធានាជូនស៊ីនដឹងស៊ីនស្អាតដឹងស្អាតស្ទើរដឹងស្ទើរបាទតម្លៃល្អមែនតើណាអញ្ចឹងសូមបងប្អូន share ទាំងអស់គ្នា share ឲ្យបានច្រើនហើយតម្លៃក្នុងកញ្ចប់ថវិកាត្រឹម$100បានជាមួយនឹង iPhone X ដែលមានកម្លាំងម៉ាស៊ីនខ្ពស់បាទកាមេរ៉ាច្បាស់ល្អជាពិសេសយើងអាចថតវីដេអូបានរហូតដល់ 4K ឯណោះបាទហើយសួរថាបច្ចុប្បន្ននៅមិនដែរបាទ iPhone X នៅតែដំណើរការល្អក្នុងពេលបច្ចុប្បន្នបាទគឺវានៅតែ smooth ល្អចំពោះទៅលើការលេងក៏ដូចជាការលេងហ្គេមក្តីការលេង app ក្តីក៏ដូចជាការថតរូបបាទរស់រាន់ឡើងណា iPhone X គឺត្រឹមតែ195ទេហើយខ្ញុំក៏ដែរភ្លេចដែរជាមួយនឹងបងប្អូនដែលចង់ប្រើជាសេវាកម្មរំលោះបាទគឺយើងក៏ដែរភ្លេចទេហើយក្នុងកញ្ចប់ថវិកា195ដុល្លារនេះបាទយើងក៏អាចធ្វើការរំលោះបានដែរខ្ញុំគុណគូជាក់ស្ដែងឲ្យហ្មងណានេះសម្រាប់អតិថិជនដែលគាត់អត់ចង់ប្រើលុយសុទ្ធបាទ195យើងគុណនឹង 1.99 បាទគុណនឹង12ខែក្នុងមួយឆ្នាំយើងខាតការ46ដុល្លារក្នុងមួយឆ្នាំណាមួយឆ្នាំខាតការ46ដុល្លារដល់យើងធ្វើការចែកជាប្រចាំខែមកវិញមកគឺយើងបង់មួយខែតែ20ដុល្លារទេបាទសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍អញ្ចឹងមានន័យថាមួយឆ្នាំយើងខាត40ជាងដុល្លារហើយក្នុងមួយខែយើងបង់ត្រឹមតែ20ដុល្លារទេការសម្រាប់ចិត្តថិតនៅលើបងប្អូនចង់ប្រើលុយសុទ្ធទិញក៏បានចង់ប្រើសេវាកម្មរំលោះក៏បានចង់វាយដូរខ្វះខាតតិចតួចបង់រំលោះក៏បានឬមួយក៏បងប្អូនចូលរួម90ដុល្លារក្តី50ដុល្លារក្តីគឺថិតនៅលើបងប្អូនទាំងអស់គ្រាន់តែថាសេវាកម្មយើងគឺមានគ្រប់ទាំងអស់អរគុណមែនតើសម្រាប់បងប្អូនទស្សនានៅវីដេអូ iPhone X បាទគឺយើងតម្លៃលក់ផ្ដល់ជូនត្រឹមតែ195ទេអេ Telegram ទាំងអស់គ្នាឬមួយក៏ឆាតចូល Page ដើម្បីសាកសួរព័ត៌មានកាន់តែលម្អិតជាងនឹងទៅលើសេវាកម្មរំលោះបាទអរគុណសូមស៊ែរវីដេអូនេះទាំងអស់គ្នា